跟随着我疯狂，糖果世界精彩，梦想近在眼前，就等等等等你在。哇哦呀呼！แวะชงมือปลาทรายเฮ้ยในซอตาประมาณในทีติดมาชูมันเตยชุดตีกะลาในตีป่ะเฮ้ยฟรามวินในตีเฮ้ยเอ้ยมาตอนปีละบอมฮะเฮ้ยชิอุ้ยหึมาชูไอ้กัดไอ้ฮึมาชูไอ้กัดไอ้นั่นฮะสไลมาชิกี้ខ្ញុំរងៀនណាស់អត់ស្រួលខ្លួនទេអត់ស្រួលខ្លួនអើយហាជូអូហូហូអូម៉ាស៊ីវ៉ាអាយក្តៅខ្លួនណាស់អាយផ្ដាសាយហើយអើយអាយធ្វើយ៉ាងម៉េចខ្ញុំអត់ចង់ស្លាប់ទេអើយម៉ាស៊ូកំបារំពួកខ្ញុំមើលថែឯងអាចូអាចូអាចូម៉ាស៊ូផឹកថ្នាំពួកអាចធ្វើស្អីគ្នានៅខាងក្រៅចាំទៀតលេងបានហើយអឺបបបបនិយាយតិចតិចនិយាយតិចតិចម៉ាស៊ូកំពុងតែឈឺណាឈឺអេហើយហើយបានត្រីមកមើលថែគឺជាក្តីសុខមួយបាទមិនគឺឈរស្ងៀមចឹងមកជួយគ្នាមកមកជួយគ្នាអំញំអាចូអាសំទូស្រីម៉ៅសំទូណាមិនអីទេម៉ាស៊ូឯងខ្លាចជាអ្នកជំងឺអញ្ចឹងខ្ញុំមិនប្រកាន់ឯងទេបាបាមកនេះឲ្យលឿនស្រីម៉ៅមានអីឲ្យខ្ញុំធ្វើឲ្យនាងហ៎ស្អីគេនេះអឺបាបាយកกระดาษជូតសំបោរនេះទៅចោលទេហាអាกระดาษជូតសំបោរអីអើយកក្រិចកក្រិចណាអើយហើយហើយបបាស្រីម៉ៅមើលថែអញ្ចឹងដែរមិនដឹងថាល្អប៉ុណ្ណាទេណាខ្ញុំត្រូវតែឈឺអឺហាខ្ញុំចង់ឈឺដែរវាប្រកាសជាមានវិធីបាទខ្ញុំញ៉ាំរបស់ហួសកំណត់ខ្ញុំនឹងឈឺពោះរាកឬក៏អត់ណោះអើយគួរឲ្យខ្ពើមអើយខ្ពើមខ្លាំងណាស់ហើយវាច្បាស់ជាមានវិធីផ្សេងទៀតអើយបងតកតជាណាខ្ញុំគួរតែធ្វើវិធីផ្សេងហ
ជួយផងអ្នកណាអាចជួយខ្ញុំបានទេជួយផងខ្ញុំដឹងតែឈឺមែនទែនហើយអូប៉ាប៉ាណែហួយហត់ដៃមកអូអូយ៉ាអើយអើយអាខ្ញុំផ្ដាសាយហើយអើយប៉ាប៉ាក៏មិនរមមានពូនៅទីនេះឯងមិនផ្ដាសាយទេពូឃ្វីនគីពូព្យាបាលខ្ញុំជាហើយឯងមើលទេប៉ាប៉ាប្រយ័ត្នផងពេលនៅក្បែរទឹកបឹងក្នុងរដូវរងាណាមើលថែខ្លួនឲ្យមានសុខភាពល្អទើបយើងអាចមើលថែអ្នកផ្សេងកាន់តែល្អបានណាអើយអើយទេអើយអស្រីម៉ៅមិនមើលថែខ្ញុំទេបើខ្ញុំមិនឈឺកុំអត់លឺលឺពេកអឺណានាជាអ្នកធ្វើហាហ៊ានចាក់ទឹកលើខ្ញុំយ៉ាងម៉េចហាហាទឹកហាឈិឈិអើយខ្ញុំឈឺហើយនេះល្អណាស់ស្រីម៉ៅស្រីម៉ៅខ្ញុំមកហើយអាអាមកមើលថាស្រីម៉ៅខ្ញុំបដាសាយហើយនាងអាចជួយបបាពួកយើងឈឺឆ្លងពីម៉ាស៊ីវអស់ហើយឯងមើលថែខ្លួនឯងផងទៅឈឺម៉ាខៃមង香蕉不不会停住奇妙的糖果组合会刷酷异想天开旅途等待你加入疯狂小糖快乐过度像糖罐住着小人物吹着口哨犯迷糊脑袋有时短路连睡觉都在画着梦想地图迈开梦想脚步不会停住奇妙的糖果组合会刷酷